ចក្រផលិតដែកថ្មីមួយនៅក្នុងស្រុកឧដុង្គនឹងដាក់ឲ្យដំណើរការឆាប់ឆាប់នេះរោងចក្រផលិតដែកថ្មីមួយដែលកំពុងវិនិយោគដោយក្រុមហ៊ុនចិននៅស្រុកឧដុង្គខេត្តកំពង់ស្ពឺនឹងដាក់ឲ្យដំណើរការឆាប់ឆាប់ខាងមុខនេះដោយបឋមប្រើប្រាស់ការរំលែកដែកអេតចាយជាសំណល់រឹងនានាក្នុងប្រទេសនឹងអាចនាំដែកដុំជាវត្ថុធាតុដើមពាក់កណ្ដាលសម្រាប់មកផលិតជាដែកសំណង់លោកកៅរតនៈប្រតិភូនៃរាជរដ្ឋាភិបាលកម្ពុជាទទួលបន្ទុកជាអគ្គនាយកអគ្គិសនីកម្ពុជាបានឲ្យដឹងបែបនេះនៅក្នុងជំនួបសម្ដែងសម្ដាជាមួយនាយកជឹកកម្មករនឹងការចុះទស្សនកិច្ចការងារនៅក្នុងក្រុមហ៊ុន Hongdi Seng Steel Cambodia Co Ltd នៅថ្ងៃទី21ខែកញ្ញាឆ្នាំ2020នេះលោកបន្តថាជាមួយនឹងការដាក់ឲ្យដំណើរការរោងចក្រផលិតដែកនេះពេលខាងមុខនេះអគ្គិសនីកម្ពុជាជួយផ្ដល់ប្រភពអគ្គិសនីពី40ទៅ50មេហ្គាវ៉ាត់ជូនក្រុមហ៊ុនតាមតម្រូវការដើម្បីកាត់បន្ថយការនាំដែកពីបរទេសចូលនិងបង្កើតការងាររាប់រយកន្លែងជូនប្រជាពលរដ្ឋខ្មែរលោកលីស៊ីនរុងប្រធានក្រុមប្រឹក្សាពិបាលនៃក្រុមហ៊ុន Hongdi Seng Steel Cambodia Co Ltd បានថ្លែងថាក្រុមហ៊ុនរបស់លោកបានមកវិនិយោគនៅក្នុងប្រទេសកម្ពុជាតាំងពីឆ្នាំ2019មកលោកបន្តថាដោយសារតែកម្ពុជាមានសុខសន្តិភាពនិងការអភិវឌ្ឍមានលក្ខណៈអំណោយផលដល់ការវិនិយោគរបស់វិស័យឯកជននៅក្នុងនោះមានក្រុមហ៊ុនលោកមួយដែរលោកបន្តថាកម្ពុជាបានបើកចំហនិងលើកទឹកចិត្តដល់វិនិយោគិនពីបរទេសដើម្បីជាការចូលរួមចំណែកលើកកម្ពស់សេដ្ឋកិច្ចអភិវឌ្ឍប្រទេសជាតិពិសេសការផ្តល់ការងារដល់ប្រជាពលរដ្ឋធ្វើរស់នៅក្នុងជីវភាពសមរម្យប្រទេសជាតិមានសុខសន្តិភាពក្រុមហ៊ុន Hongdi Seng Steel Cambodia Co Ltd គឺជាគម្រោងទី1របស់ Hongdi Seng Group ក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលបានបង្កើតឡើងក្នុងឆ្នាំ2019ក្រុមហ៊ុននេះមានមូលដ្ឋាននិងទីតាំងស្ថិតនៅរាជធានីភ្នំពេញដែលមានផ្ទៃដីប្រមាណ12ហិកតាក្រុមហ៊ុននឹងចាប់ផ្ដើមផលិតជាផ្លូវការនៅឆ្នាំ2020ផលិតផលសំខាន់សំខាន់ក្នុងក្រុមហ៊ុនមានដូចជាដែកថ្នាំងអំពៅនិងដែកកងហើយគម្រោងផលិតលើកទី1ប្រមាណជាង500,000តោន